និយមន័យនិតមួយនិមួយតកតងទៅនឹងស្ថិតិវិជាសំណួរទី1តើស្ថិតិជាអ្វីស្ថិតិគឺជាវិធីសាស្ត្រសំណុំតួលេខជាច្រើនដើម្បីទាញយកព័ត៌មានពីចំនួនតួលេខទាំងនោះមកប្រើប្រាស់ប្រមូលផ្ដុំការអង្កេតជាច្រើនដូចជាការលក់ដែលប្រព្រឹត្តឡើងដោយសហគ្រាសតាមលំដាប់ដំណាក់កាលនីមួយៗជាឧទាហរណ៍វាជាភាពចាំបាច់នៃបច្ចេកទេសប្រតិបត្តិការដ៏សមហេតុផលនិងជាក់ស្ដែងប្រកបទៅដោយតាមវិធីសាស្ត្រស្ថិតិចំពោះការគ្រប់គ្រងភាគច្រើនពាក្យថាស្ថិតិមានន័យថាការពិពណ៌នាជាលេខនៅទិន្នន័យតាមបច្ចេកទេសជាលក្ខយើងតែងតែជួបប្រទះជាញឹកញាប់នៅក្នុងទស្សនាវដ្ដីអាជីវកម្មរបាយការណ៍អាជីវកម្មក្នុងវិទ្យុនិងទូរទស្សន៍ជាដើមឧទាហរណ៍ការិយាល័យស្ថិតិកម្លាំងពលកម្មបានរាយការណ៍ថាអត្រានៅអត់ការងារធ្វើបានធ្លាក់ចុះ 6% នៅក្នុងខែមីនាឆ្នាំ2019នេះក្រុមហ៊ុនដឹកជញ្ជូនជើងគោកបានប្រកាសថាប្រាក់ចំណូលបានកើនឡើង 21% លើសពីឆ្នាំមុននៅក្នុងត្រីមាសទី3នេះហេតុអ្វីបានជាយើងត្រូវសិក្សាស្ថិតិការអភិវឌ្ឍថ្មីថ្មីបានចង្អុលបង្ហាញពីការកើនឡើងនៅតម្រូវឲ្យមានការថែទាំគុណភាពតាមរយៈការត្រួតពិនិត្យខាងស្ថិតិក្នុងរយៈកាល10ឆ្នាំកន្លងមកនេះការត្រួតពិនិត្យគុណភាពសរុបមានសារៈសំខាន់ណាស់ចំពោះអាជីវកម្មវាបានដើរតួមួយផ្នែកធំដើម្បីជួយជំនះខាងវិស័យសេដ្ឋកិច្ចរបស់ប្រទេសជប៉ុនដោយប្រើប្រាស់ការវិភាគស្ថិតិក្រុមហ៊ុនជប៉ុនទាំងឡាយមានលទ្ធភាពព្យាករណ៍ទីផ្សារបានកាន់តែត្រឹមត្រូវកាត់បន្ថយនៅផលិតផលទាំងឡាយដែលខ្វះខាតនៅលក្ខណៈចាំបាច់នឹងកាត់បន្ថយចំណាយផ្សេងៗសប្តាហ៍ថ្ងៃនេះក្រុមហ៊ុនអមេរិកកាំងជាច្រើនកំពុងតែអនុវត្តតាមវិធីត្រួតពិនិត្យគុណភាពរបស់ប្រទេសជប៉ុនតាមរយៈការត្រួតពិនិត្យស្ថិតិការរីកចម្រើនទាំងនេះពិតជាមានការជាប់តទៅយ៉ាងទូលាយដល់ការសិក្សាស្ថិតិគឺជាការកើនឡើងនៅអន្តរជាតោបនិយកម្មទីផ្សារការស្រង់មតិយោបល់ពីទីផ្សារអន្តរជាតិនិងការវិភាគពីហិរញ្ញវត្ថុនៅបរទេសតាមរយៈការវិភាគស្ថិតិត្រូវបានគេប្រើប្រាស់ដើម្បីជួយដល់អ្នកធ្វើសេចក្តីសម្រេចចិត្តស្ថិតិមានបំណងផ្ដល់ព័ត៌មានបរិមាណសម្រាប់ការធ្វើសេចក្តីសម្រេចជាទូទៅស្ថិតិត្រូវបែងចែកជាពីរផ្នែកសំខាន់ៗគឺស្ថិតិពិពណ៌នានិងស្ថិតិសន្និដ្ឋានស្ថិតិពិពណ៌នា